Điểm xuống lục Good morning. Bà điểm xuống bà chân sông lục miền Bắc Sa chụp cho mùi đừng tốt sinh cái chân tình bà. My name is Phillip Fong. I arrived in Cambodia in 2002.ខ្ញុំឈ្មោះ Phillip Fong ខ្ញុំបានមកដល់កម្ពុជានៅឆ្នាំ2002ហើយបានធ្វើការនឹងរស់នៅទីនេះចាប់ពីពេលនោះមកនៅទីនេះខ្ញុំបានមើលឃើញឱកាសជាច្រើនដែលប្រជាជនកម្ពុជាអាចវិនិយោគហើយខ្លាយខ្លួនទៅជាសហគ្រិននិងលូតលាស់ក្នុងមុខជំនួញរបស់ខ្លួនទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសខ្ញុំចង់ឃើញនិងពិតជាចង់ឃើញក្រុមហ៊ុនរបស់កម្ពុជាបានពង្រីកខ្លួននិងឈានជើងចូលទៅក្នុងសេដ្ឋកិច្ចសកលសូមអរគុណ the regional and in the global economy. Thank you. What is the objective of អ្វីទៅដែលជាកម្មវត្ថុនៃការកសាងកេរ្តិ៍ឈ្មោះនៅក្នុងក្រុមហ៊ុនឬក៏នៅក្នុងអង្គភាព The objective of branding បាទកម្មវត្ថុនៃការកសាងកេរ្តិ៍ឈ្មោះគឺជាការធ្វើឲ្យកេរ្តិ៍ឈ្មោះឬម៉ាកយីហោរបស់យើងខុសប្លែកពីយីហោអ្នកដទៃដើម្បីទទួលបានបំណែកទីផ្សារប្រកួតប្រជែងនិងបង្កើតនូវគុណតម្លៃក្នុងចិត្តហើយអតិថិជនចង់ទិញនិងចង់ចាយលុយកាន់តែច្រើនជាមួយផលិតផលដែលមានស្លាកយីហោរបស់ក្រុមហ៊ុនយើងហើយអាចធ្វើឲ្យយើងមានឱកាសសហការលក់រួមគ្នាកាន់តែប្រសើរជាងមុនឧទាហរណ៍ក្រុមហ៊ុនលក់ស្បែកជើងកីឡា Nike និងក្រុមហ៊ុនទូរស័ព្ទដៃ iPhone បានសហការគ្នាស្បែកជើង Nike បានដាក់ឧបករណ៍ sensor នៅក្នុងស្បែកជើងហើយអាចបញ្ជូនសញ្ញាទៅឧបករណ៍ iPod ដែលដាក់នៅត្រចៀកនៅពេលអ្នករត់កីឡាឧបករណ៍ sensor នោះវាអាចប្រាប់សញ្ញាឲ្យដឹងពីល្បឿននៃការរត់យឺតឬលឿននិងឲ្យដឹងពីល្បឿននៃចលនាដកដង្ហើមនេះគឺជាប្រភេទនៃឱកាសដែលក្រុមហ៊ុនពីរសហការគ្នាធ្វើឲ្យកេរ្តិ៍ឈ្មោះនៃម៉ាកផលិតផលមានការកើនឡើង that branding will create លោកបានមានប្រសាសន៍ដែលល្អដែរថា brand building ឬក៏ជាការកសាងកេរ្តិ៍ឈ្មោះគឺជាអ្វីៗមួយដែលធ្វើឲ្យរបស់របរដែលយើងលក់នឹងវាមានតម្លៃខ្ពស់បាទ high brand high income បាទមានតម្លៃខ្ពស់ឥឡូវខ្ញុំចង់សួរបន្តទៀតថាតើព្រោះអីធម្មតាដើម្បីឲ្យរបស់មួយដែលវាមានតម្លៃខ្ពស់លក់បានហើយចង់និយាយថាគេមានអារម្មណ៍ថាទោះបីជារបស់យើងចំណាយធនធានមកតិចប៉ុន្តែគេនៅតែចង់ចំណាយលុយខ្ពស់ដើម្បីទិញរបស់យើងដែលយើងចំណាយថ្លៃដើមទាបនោះប៉ុន្តែលក់បានតម្លៃខ្ពស់នោះអញ្ចឹងធម្មតាត្រូវការប្រហែលជាមិនដឹងថាត្រូវធ្វើរបៀបម៉េចទេដើម្បីឲ្យបានហ្នឹងបាទអញ្ចឹងតើលោកអាចបញ្យល់បានទេអាហ្នឹងវាជាការវិនិយោគអស់លុយច្រើនឬក៏វាជាការចំណាយរបៀបយ៉ាងម៉េចដែរដើម្បីឲ្យវាបានដំណើរការនឹងល្អនឹង I mean is brand building an investment or cost Well the answer is both បាទចម្លើយគឺទាំងវិនិយោគនិងចំណាយដំបូងយើងត្រូវតែដាក់លុយចូលដើម្បីបង្កើតកេរ្តិ៍ឈ្មោះឬយីហោនិងផ្សព្វផ្សាយឲ្យអតិថិជនគោលដៅបានដឹងថាតើយើងជានរណាហើយមានលក់ផលិតផលនិងសេវាកម្មអ្វីខ្លះនេះគឺជាការវិនិយោគពីព្រោះក្រុមហ៊ុនបានកសាងនៅមូលដ្ឋានគ្រឹះផ្នែកគំនិតស្មារតីដល់អ្នកប្រើប្រាស់ឲ្យមានទំនោរនៃបញ្ជាទិញក្នុងរយៈពេលវែងមានន័យថាបើយើងធ្វើវាជាលក្ខណៈមួយដែលរយៈពេលយូរបាទ long term អញ្ចឹងតើយើងត្រូវធ្វើវារបៀបម៉េចដើម្បីកសាងកេរ្តិ៍ឈ្មោះយើងនឹងឲ្យវាបាន